សពទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកថ្ងៃសិលថ្ងៃនេះជាថ្ងៃ8រោចខែបុកឆ្នាំរកកាណបស័កពុស្សករាជ2561ត្រូវនឹងថ្ងៃទី9ខែមករាពុស្សករាជ2018ជាអន្តរតិជាធ្លាក់សកកញាតិញោមបានជួយមកខ្លះក៏ដើរតាមមិនខ្លាចតិជាបានពាក់ហើយសំលៀកបំពាក់ផ្សេងផ្សេងដើម្បីការពារធ្វើយ៉ាងណាជួយមកធ្វើបុណ្យថ្ងៃសិលនេះបានដូច្នេះបុណ្យបញ្ញោមកើតអំពីការជាយាមការខន្តីការតស៊ូជាបុណ្យមួយមានផលានិសងច្រើនហើយយើងគ្រប់គ្នាឃើញហើយថាការងារអីក៏ដោយកាលណាបើយើងខន្តីច្រើនជាយាមច្រើនតាំងចិត្តច្រើននៅក្នុងការធ្វើនឹងបានផលមកក៏ល្អក៏ធំក៏ច្រើនយល់ណាចំពោះបុណ្យក៏ដូចនោះដែរដូចជារឿងទោះបីជាលេចសំពៅនៅកណ្ដាលមហាសាគរហើយគ្មានអីជាទីសង្ឃឹមបានប៉ុន្តែចេះហែលខ្លះខ្លះបំប្រឹងហែលនៅក្នុងកណ្ដាលសាគរដល់មហាសមុទ្រនឹងហែលហែលទៅបានជួបនឹងទេវតាថារសាមហាសាគរនឹងក៏ទេវតានឹងសួរថាខំហែលធ្វើអីបងដឹងកោះត្រោយនៅណាផងហែលទៅក៏មិនដល់កោះក៏មិនដល់ត្រោយគួងតែស្លាប់ដដែលជាប្រាប់ថាយ៉ាងហោចណាស់ក៏មិនស្លាប់នៅកន្លែងដែលសំពៅលេចដែរក៏ទៅស្លាប់នៅកន្លែងផ្សេងដែរធ្វើយ៉ាងណាកុំឲ្យតែបាត់បង់សេចក្តីតស៊ូសេចក្តីព្យាយាមនៅក្នុងជីវិតទេវតាហ្នឹងក៏ត្រង់ចេញពីមហាសាគរក៏រស់រៀនមានជីវិតទៅដោយសារសេចក្តីព្យាយាមប្រឹងប្រែងតស៊ូទោះបីជាគ្មានសង្ឃឹមក៏ត្រូវតែតស៊ូចាំមែនយំអញ្ចឹងសេចក្តីនៃព្រះពុទ្ធសាសនានឹងឲ្យយើងតស៊ូទោះបីជាយើងមើលមិនឃើញថាយើងបានក៏ដោយក៏ត្រូវតែតស៊ូដែរកុំស្លាប់ដោយកំសាកញីកុំស្លាប់ដោយការអស់សង្ឃឹមចាំតែស្លាប់មិនបានជាទ្រឹស្ដីពុទ្ធសាសនាទេយល់មកអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានតស៊ូមកធ្វើបុណ្យថ្ងៃនេះកត្តកកកត្តជាអីទាំងអស់ហ្នឹងគឺមានបុណ្យមានកុសលមានសេចក្ដីសុខនឹងច្រើនណាស់ដែលកើតមាននៅក្នុងថ្ងៃនេះឱកាសនេះ
ឹងសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមដល់ក្រៃលែងនេះហើយនឹងសូមលើកយករឿងមួយមកនិទានប្រាប់ញោមដើម្បីឲ្យញោមគិតញោមពិចារណានៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាតទៅទៀតរឿងនេះបញ្ជាក់អំពីការរក្សាសីលតើការរក្សាសីលធ្វើបានតែមនុស្សយើងឬក៏សត្វដែលឆានឹងធ្វើបានដែរយំហើយបើធ្វើនឹងតើធ្វើយ៉ាងណាដើម្បីឲ្យការសីលរឿងនឹងឈ្មោះថារឿងសាសៈបណ្ឌិតសាសៈហ្នឹងប្រែថាទុសាយពីសាសៈបណ្ឌិតប្រែថាទុសាយជាបណ្ឌិតញោមចាំស្ដាប់ពិចារណាមើលតើទុសាយជាបណ្ឌិតហ្នឹងជាទុសាយយ៉ាងម៉េចនៅក្នុងសម័យមួយក្នុងនគរពារាណសីមានព្រះរាជាក្រងរាជសម្បត្តិនឹងព្រះនាមព្រហ្មទត្តនៅក្នុងព្រៃមួយមានសត្វរស់នៅក្នុងព្រៃហ្នឹងហើយស្រឡាញ់គ្នាជាមិត្តភក្តិស្និទ្ធស្នាលណាស់ទុកដូចជាគ្រួសារតែមួយសត្វទី1ទន្សាយទី2ភេទី3ចចកហើយទី4ស្វាក្នុងចំណោមសត្វទាំង4ហ្នឹងសត្វទន្សាយជាអ្នកមានប្រាជ្ញាជាងគេឆ្លាតឆ្លៀសវៃជាងគេហើយជាអ្នកទេសនាណែនាំប្រដៅសត្វ3ផ្សេងផ្សេងទៀតហ្នឹងឲ្យស្រឡាញ់គ្នារស់នៅជាមួយគ្នាឲ្យសាងអំពើល្អដើម្បីបានសុខបានចម្រើនទាំងអស់គ្នាថ្ងៃមួយទន្សាយនឹងងើបមើលទៅលើមេឃហើយក៏ឃើញមេឃហ្នឹងមានប្រច័ណ្ឌពេញវងលឺសាលាពេញភពផែនដីក៏ដឹងខ្លួនឯងថាស្អែកនឹងជាថ្ងៃពេញបរមីអញ្ចឹងក៏ហៅសត្វដតៃ3ទៀតនោះមកជួបជុំគ្នាហើយប្រាប់ថាថ្ងៃស្អែកជាថ្ងៃពេញបរមីជាថ្ងៃខែពេញបោជាថ្ងៃឧបោសថសិលអញ្ចឹងហើយសូមទាំងអស់គ្នានឹងរក្សាសិលធ្វើទៀនរក្សាឧបោសថសិលគឺសិល8ខ្ញុំហ៎ហើយសាប់ដតៃហ្នឹងក៏ស្ដាប់តាមធ្វើតាមតាំងចិត្តមានចេតនាថារក្សាឧបោសថសិលហ្នឹងអញ្ចឹងដល់ពេលស្អែកឡើងសត្វភេច
េញទៅរកចំណីទៅដល់ទន្លេគង្គានៅមាត់ទន្លេហ្នឹងមានដីខ្សាច់ទេញោមមានទន្លេមានសមុទ្រគឺមានដីខ្សាច់ដែរអញ្ចឹងក៏ប្រទះឃើញនៅក្នុងដីខ្សាច់ហ្នឹងមានត្រីឆ្ពិន7ព្រានសន្ទូចហ្នឹងបានស្ទូចត្រីទាំង7ហ្នឹងបានរួចហើយដោតជាចង្កោមកប់នៅក្នុងដីខ្សាច់ហើយទៅណាបានទៅអត់ដឹងទៅណាបាត់ខ្លួនទៅនៅតែត្រីឆ្ពិនជាប់ចង្កោមកប់នៅក្នុងដីខ្សាច់ហ្នឹងភេរហ្នឹងក៏ឃើញត្រីឆ្ពិនហ្នឹងកាលណាក៏ស្រែក3ដងឲ្យឮខ្លាំងខ្លាំងនៅកន្លែងហ្នឹងស្រែកហ្នឹងក្នុងបំណងថាមានអ្នកនៅក្បែរហ្នឹងអត់ណាមានអ្នកណាជាម្ចាស់ត្រីហ្នឹងឬអត់ត្រៃទៅក៏មិនឃើញមានម្ចាស់មិនឃើញមានមនុស្សមិនឃើញមានអ្នកណានៅក្បែរក៏ពំត្រៃឆ្ពិនហ្នឹងមកទុកនៅក្នុងកន្លែងរបស់ខ្លួនសម្រាប់ទទួលទាននៅពេលក្រោយហើយក៏សំងំដេកពិចារណាសិលរបស់ខ្លួនឯងនឹងទៅរីឯសត្វចរក៏ចេញទៅរកចំណីទៅដល់គេហដ្ឋានមួយនោះកសិករបានទន្សងខ្ញុំស្គាល់ទន្សងស្គាល់ដែរគាត់មិនសូវច្បាស់ស្គាល់ក្ពើហ្នឹងបានស្គាល់វាល្អិតកាឡាវាល្អិតអត់ស្គាល់តែស្គាល់ប៉ះខ្ញុំទន្សងក៏អត់ស្គាល់ច្បាស់ទេណាទន្សងខ្ញុំណាទន្សងចាក់ទន្សងហ្នឹងណាកសិករហ្នឹងបានសាច់ទន្សងហ្នឹងហើយយកទៅអាំងណាអាំងឆ្អិនកាលណាទុកនៅក្នុងផ្ទះហ្នឹងសន្សងនោះរួយហើយបងហើយអីបងអាំងគេចូលតែអោឆ្អិនហើយយកឆ្អិនឆ្អិនហើយអូគាត់អាំងទន្សងនឹងឆ្អិនហើយទុកនៅក្នុងខ្ទមរបស់គាត់ហ្នឹងហើយមានទឹកតិធិមួយដបនៅក្បែរសត្វហ្នឹងណាទឹកតិធិហ្នឹងជាទឹកដោះគោជូរហ្មងជូរមិនទឹកណត់ជូរទឹកដោះគោជូរអូទឹកដោះគោជូរទៅទេទឹកដោះគោជូរមួយដបហើយទន្សងនឹងមួយទុកនៅក្នុងខ្ទមរបស់គាត់នឹងហើយគាត់ទៅណាបានទៅនៅតែខ្ទមទៅទៀតនឹងសត្វចចោនឹងទៅឃើញសត្វទន្សងនឹងហើយនឹងទឹកតិធិនឹងយកមកទាំងអស់ប៉ណ្ណមុននឹងយកស្រែ3ដងព្រុសវូវូវូ3ដងទៅឲ្យខ្លាំងខ្លាំងមានតំណងថាតើមានអ្នកណានៅក្នុងខ្ទមនឹងទេសត្វទន្សងអាំងឆ្អិនហើយនឹងហើយនឹងទឹកដោះគូជូនឹងមកដបនឹងមានម្ចាស់ឬអត់ស្រែកព្រុស3ដងទៅមិនឃើញមានពីណានៅនឹងក៏យកទាំងអស់ទៅទៅកន្លែងរបស់ខ្លួនទៅដល់កន្លែងទុកទូទាននៅពេលក្រោយហើយដេកពិចារណានៅសិលរបស់ខ្លួនឯងហ្នឹងពិចារណាសិល8ណាញោម
រីឯសត្វស្វាចេញទៅរកចំណីទៅក្នុងព្រៃក៏ទៅបេះបានតែស្វាយទុំមួយយកមកទុកនៅកន្លែងហ្នឹងហើយក៏ដេកពិចារណានៅសិលរបស់ខ្លួនឯងហ្នឹងទៅរីឯសត្វទុនសាយចេញទៅរកចំណីដែរតែមុនហ្នឹងចេញទៅរកចំណីហ្នឹងគិតខ្លួនឯងថាថ្ងៃនេះมันមានអីទេអង្គរក៏គ្មានស្អីក៏គ្មានដែរមានតែសរីរៈរាងកាយមានតែខ្លួនហើយក្នុងចិត្តនឹងចង់ធ្វើទៀនអញ្ចឹងហើយបើមានអ្នកណាមួយមកសុំទៀនចំពោះខ្លួននៅក្នុងឱកាសនេះគឺថាខ្លួនដាក់ទៀនឲ្យដោយមិនស្ដាយសំណោះគឺយកសរីរៈរាងកាយរបស់ខ្លួនឯងទៅដាក់ទៀនយកអាយុជីវិតរបស់ខ្លួនឯងទៅដាក់ទៀនទន្សាយនឹងគិតអញ្ចឹងបដិញ្ញាអញ្ចឹងសម្រាប់ចិត្តអញ្ចឹងហើយក៏កដៅទៅដល់សកទេវរាជសកទេវរាជគឺជាស្ដេចនៃទេវតាកដៅទៅដល់ព្រះអិនហ្នឹងព្រះអិនមើលទៅថាអូសសបណ្ឌិតនឹងចង់ធ្វើទៀនជីវិតតទៀនចំពោះអ្នកដតីបាទអញ្ចឹងទៅទៅសុំទៀនអំពីសសបណ្ឌិតនឹងសាកល្បងមើលតើទុសាយនឹងហ៊ានធ្វើទៀនមែនឬក៏អត់អញ្ចឹងក៏ខ្លែងខ្លួនធ្វើជាព្រាមព្រាមចាស់ជារាមួយដើរកាន់ឈើច្រត់ជ្រប់ជ្រប់មកហើយតបោនោះគឺមកជួបភេមកដល់ទីសំណាក់អាស្រ័យរបស់សត្វភេណាក៏ប្រាប់ភេថាខ្ញុំឃ្លានណាស់ត្រូវការអាហារដើម្បីទទួលទានហើយនឹងរក្សាសិលនៅក្នុងទីហ្នឹងឯសត្វភេហ្នឹងក៏និយាយរាក់ទាក់ជាមួយនឹងព្រាហ្មណ៍ចាស់ហ្នឹងថាលោកតាព្រាហ្មណ៍ខ្ញុំថ្ងៃនេះមានអ្វីទេមានតែត្រីឆ្ពិន7នៅទីនេះមិនទាន់ទទួលទានទេអញ្ចឹងហើយខ្ញុំសូមជូនតាព្រាហ្មណ៍ទាំងអស់ទទួលទានចុះហើយធ្វើសិលនៅទីនឹងចុះតាព្រាហ្មណ៍ហ្នឹងក៏ទទួលយកដោយរីករាយទទួលយកដោយចិត្តមិនទទួលយកដោយកាយទេជួយហើយក៏ផ្ញើត្រីឆ្ពិនហ្នឹងទុកជាមួយនឹងសត្វភេហ្នឹងយល់ណាហើយហើយក៏ដើរទៅជួបសត្វចចកអន្តព្រាមហ្នឹងនិយាយដដែលថាឃ្លានអាហារណាស់ចង់បានអាហារទូទានមកបានទទួលទានហើយនឹងរសាសិលនៅទីហ្នឹងចចកហ្នឹងក៏មានទធាជ្រះថ្លាថាខ្ញុំមានតែសត្វទន្សងអាំងហើយនឹងទឹកដោះគោជូមួយដបនេះចឹងហើយខ្ញុំជូនលោកតាព្រាមជើញពិសាទាំងអស់ចុះហ
ើយអញ្ជើញរក្សាសាលនៅទីនឹងចុះអនុព្រាហ្មណ៍ក៏ទទួលយកដោយរីករាយតាមផ្លូវចិត្តរួចហើយក៏ទុកនៅទីនឹងបដាចេញទៅជួបនឹងសត្វស្វាពេលជួបនឹងសត្វស្វានិយាយដដែលថាឃ្លានអាហារចង់បានអាហារទទួលទានកាលណានឹងរក្សាសាលនៅទីនេះសត្វស្វាហ្នឹងក៏ឲ្យផ្លែស្វាយមួយដែលខ្លួនឯងបេះយកមកទទួលទាននឹងហើយឲ្យអនុព្រាហ្មណ៍នឹងទទួលទានហើយនឹងរក្សាសាលនៅទីនឹងទៅតាមបំណងអនុព្រាហ្មណ៍នឹងអនុព្រាហ្មណ៍ទទួលយករីរាយដល់ផ្លូវចិត្តហើយក៏ដើរចេញពីកន្លែងស្វានឹងក៏ទៅជួបទន្សាយសាសបណ្ឌិតនឹងហើយទៅជួបទន្សាយនិយាយដដែលថាឃ្លានអាហារចង់បានអាហារទទួលទានបានហើយនឹងធ្វើធម៌រក្សាសិលនៅទីនេះទន្សាយនឹងក៏ប្រាប់ថាតែព្រាហ្មណ៍ហើយខ្ញុំគ្មានអ្វីទេគឺមានតែសរីរាង្គនេះឯងអញ្ចឹងហើយសូមតែព្រាហ្មណ៍ទៅរកអោហើយបង្កាត់ភ្លើងឲ្យឆេះឡើងសន្ធោសន្ធៅពេលណាខ្ញុំនឹងលោតចូលភ្លើងសម្លាប់ខ្លួនហើយតែព្រាហ្មណ៍នឹងពិសានៅសាច់របស់ខ្ញុំនៅពេលនោះចុះហើយធ្វើធម៌តាមបំណងចុះអន្តព្រាហ្មណ៍នឹងក៏ទៅរកអស់ហើយបង្កាត់ភ្លើងឆេះយ៉ាងសន្ធោសន្ធៅទន្សាយក៏រលាស់ខ្លួនផិលផិលនៅខាងមុខភ្នក់ភ្លើងខ្ញុំហ៎រលាស់ខ្លួនដើម្បីអីត្រឡោះខ្លួននឹងក្នុងបំណងថាបើសត្វនឹងនៅក្នុងរូបរបស់ខ្លួនឯងណាសត្វតូចតូចមានចែងជាដើមណាសូមឲ្យសត្វនឹងជ្រុះចេញពីរូបរាងកាយរបស់ខ្លួននឹងទៅសូមកុំឲ្យខ្លួននឹងមានចេតនាសម្លាប់សត្វនឹងកុំឲ្យបាបកុំឲ្យមានកម្មពៀរត្រឡោះខ្លួនផិលផិលក៏លោតចូលទៅក្នុងភ្នក់ភ្លើងចំកដាលហ្នឹងនៅពេលលោតចូលទៅភ្លើងហ្នឹងរលួតអស់ញោមហើយទន្សាយហ្នឹងមានអារម្មណ៍ថាត្រជាក់ខ្លួនម្ល៉េះវាមិនគួរត្រជាក់ខ្លួនភ្លើងវាត្រូវតែកដៅចូលហេតុអីក៏ត្រជាក់ខ្លាំងម៉េះព្រោះដឹងខ្លួនឯងថាស្លាប់ហើយមិនរស់ទេលោតចូលទៅកាលណាភ្លើងឆេះខ្ទេចហ្នឹងញោមហ៎ប៉ុន្តែពេលលោតចូលទៅចំកដាលភ្លើងស្រាប់តែមានអារម្មណ៍ថាត្រជាក់ដូចជាទឹកអញ្ចឹងហើយក៏សួរអន្តព្រាហ្មថាអន្តព្រាហ្មហេតុអីក៏ត្រជាក់ម៉េះព្រោះមានតែមើលភ្លើងឯណាថ្មីភ្នែកនឹងអស់ទៅហើយហ្នឹងអារម្មណ៍ហ្នឹងដឹងតែខ្លួនឯងស្លាប់ទៅហើយហ្នឹងស្លាប់ទៅហើយក្នុងចិត្តហ្នឹងណាញោមបើភ្នែកឡើងក៏ភ្លើងនឹងរលួតមិនឃើញឆេះសូម្បីតែរੂមួយក៏មិនឆេះផងអន្តព្រាហ្មណ៍នឹងឃើញហេតុដ៏អស្ចារ្យអញ្ចឹងក៏យកថ្មភ្នំមួយដុំច្របាច់ឲ្យមូលរួចហើយចាជារូបទន្សាយនៅក្នុងថ្មភ្នំហ្នឹងហើយថ្មភ្នំហ្នឹងបានคล้ายទៅជាព្រះច័ន្ទព្រះច័ន្ទសប្តាហ៍ថ្ងៃហ្នឹងពេលណាយើង
ឃើញប្រច័នពេញវងឃើញរូបទន្សាយនៅនោះព្រះអង្គនឹងបានបំពេញទានចំពោះសត្វភេចំពោះសត្វចចចំពោះសត្វស្វាហើយចំពោះសត្វទន្សាយសត្វទាំង4នឹងបានធ្វើទានចំពោះព្រះអង្គហើយបានរសាសលដោយដែលខ្លួនឯងប្រាជ្ញាតាមការទេសនារបស់ទន្សាយបណ្ឌិតមកយល់មកដល់ពេលព្រះសម្មាសម្ពុទ្ធបរមគ្រូនិយាយនឹងបានត្រាស់ជាប្រពន្ធនឹងព្រះអង្គបានប្រមូលជាដកឲ្យឃើញថាពេលនោះសត្វទន្សាយនឹងជាព្រះសម្មាសម្ពុទ្ធតែសោយប្រជាជាព្រះពោធិសត្វនៅពេលនោះញោមអត្ថេជាព្រះអនន្តសត្វចចជាព្រះមោគលានស្វាជាព្រះស្រីបុត្រហើយចាប់បានជាព្រះអនុរុទ្ធញោមណាញោមទាំងអស់គ្នាពិចារណារបៀបកាន់សិលនៃសត្វតើសត្វកាន់សិលយ៉ាងម៉េចហើយញោមកាន់សិលយ៉ាងម៉េចខុសគ្នាយ៉ាងណាត្រូវគ្នាយ៉ាងណាហើយសិលនឹងកាត់ឡើងដោយរបៀបណាឥឡូវក្នុងរឿងហ្នឹងបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាការរក្សាសិលហ្នឹងមិនចំពោះតែមនុស្សទេមិនចំពោះតែមនុស្សប្រុសមនុស្សស្រីចាស់ក្មេងនៅទីណាទីណាទេគឺថាសូម្បីតែសត្វដេរេឆានក៏រក្សាសិលបានដែរប៉ុន្តែសត្វដេរេឆានហ្នឹងជាបណ្ឌិតជាបណ្ឌិតមិនមែនសត្វដេរេឆានជាពាលទេគឺសត្វដេរេឆានជាបណ្ឌិតហើយសត្វដេរេឆានជាបណ្ឌិតញោមយល់បណ្ឌិតណាបណ្ឌិតនៅក្នុងន័យពុទ្ធសាសនានៃយ៉ាងម៉េចញោមអ្នកប្រាជ្ញអ្នកចេះដឹងអឺអ្នកប្រាជ្ញអ្នកចេះដឹងប៉ុន្តែប្រាជ្ញយ៉ាងម៉េចចេះដឹងយ៉ាងម៉េចផ្លូវពុទ្ធសាសនាផ្លូវយ៉ាងម៉េចចេះដឹងអីធ្វើអីចេះកម្មចិត្តមិនសម្លាប់សត្វមិនបៀតបៀនជីវិតគេបងថាបត់ទៅប្រាប់សម័យឥឡូវបណ្ឌិតច្រើនណាស់បណ្ឌិតសេដ្ឋកិច្ចមន្តសង្ឃ័យបណ្ឌិតនយោបាយបណ្ឌិតសញ្ញាបត្រគេចាប់មិនបណ្ឌិតទេឥឡូវនោះណាមានបងមានល្អប៉ុន្តែអញ្ចឹងបណ្ឌិតនឹងទាំងព្រះលោកហៅថាបណ្ឌិតអត់អត់ទេពីលពីលបណ្ឌិតអ្នកដែលរៀនចេះដឹងច្រើនតាមវិទ្យាសាស្ត្រហ្នឹងគេមានសញ្ញាបត្រថ្នាក់បណ្ឌិតយល់ប៉ុន្តែបណ្ឌិតហ្នឹងភាគច្រើនគឺគេចេះរកលុយរកកាក់រកមាសរកប្រាក់សន្សំទ្រព្យមានការលោភលួនច្រើនមានការប្រព្រឹត្តខុសច្បាប់ជាតិនឹងច្រើនច្បាប់សាសនាហ្នឹងក៏ច្រើនដែរបើជាទូទៅគឺគេរស់ស៊ីធ្វើយ៉ាងណាឲ្យតែបានឲ្យតែឈ្នះទ្រឹស្ដីពុទ្ធសាសនាមិនហៅថាបណ្ឌិតទេអញ្ចឹងបណ្ឌិតពុទ្ធសាសនាហៅថាម៉េចដែលថាបណ្ឌិតនោះទ្រឹស្ដីពុទ្ធសាសនាហ្នឹងសង្ខេបខ្លី
ដែលហៅថាបណ្ឌិតហ្នឹងសង្ខេបខ្លីមែនតើហើយស្រួលយល់លោកហៅថាសុខសទាតាមេធាវីសុខังសោអធិកេចតិភាសិតណាញោមភាសិតមួយម៉ាត់ប៉ុណ្ណឹងដែលហៅថាបណ្ឌិតហ្នឹងសុខសទាតាមេធាវីសុខังសោអធិកេចតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកឯទៀតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអញ្ចឹងសរុបសេចក្តីមកបណ្ឌិតអ្នកប្រាជ្ញអ្នកចេះហ្នឹងគឺជាអ្នកឲ្យសេចក្តីសុខដល់អ្នកដទៃមិនមែនឲ្យទុក្ខដល់អ្នកដទៃទេអ្នកឲ្យសុខមកថាគ្រួសារប្តីឲ្យសុខដល់ប្រពន្ធប្រពន្ធឲ្យសុខដល់ប្តីម៉ែឪឲ្យសុខដល់កូនបងប្អូនវងត្រកូលអ្នកដទៃនឹងហៅថាបណ្ឌិតអញ្ចឹងបានអ្នកណាមួយឲ្យសុខដល់អ្នកដទៃអ្នកនោះហៅថាបណ្ឌិតយើងមើលថាតើសត្វទន្សាយសត្វភេសត្វចចកហើយនឹងសត្វស្វាហ្នឹងជាអ្នកប្រាជ្ញទេជាអ្នកប្រាជ្ញក្នុងន័យថាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកដទៃញោមទោះបីជាអ្នកណាមួយចេះយ៉ាងណាក៏ដោយបើមិនឲ្យសេចក្តីសុខដល់អ្នកដទៃមិនមែនជាអ្នកប្រាជ្ញទេឲ្យសេចក្តីទុក្ខដល់អ្នកដទៃមិនមែនជាអ្នកប្រាជ្ញទេតើតែចេះហើយឲ្យសេចក្តីសុខដល់អ្នកដទៃឬក៏មិនបាច់ចេះច្រើនទេមិនបាច់ចេះច្រើនទេគឺថាមិនបាច់ទៅសាលាក៏ដោយឲ្យទៅឲ្យសេចក្តីសុខដល់អ្នកដទៃឈ្មោះថាបណ្ឌិតហើយឈ្មោះថាអ្នកប្រាជ្ញហើយអញ្ចឹងយោខ្ញុំយល់ចឹងអត់យល់ចឹងណាបាទនឹងជាទ្រឹស្ដីរបស់ព្រះពុទ្ធសាសនាយោដល់ដល់ម៉ោងខ្ញុំចង់និយាយរឿងហ្នឹងដើម្បីឲ្យយើងគិតឲ្យយើងពិចារណាព្រោះរឿងហ្នឹងសង្ស័យច្រើនណាស់ញោមណាណាតោលើក្រោយទីតលើក្រោយខ្ញុំសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាដែលបានកើតអំពីអមិសទាននិងធម្មទានអតិសជូនទៅដល់បពការីជូនរបស់ញាតិញោមគ្រប់គ្នាមេត្តាបៃតាស្វាមីញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានទទួលទាំងអស់គ្នាជាពិសេសសូមបានបុណ្យកុសលចែកជូនដល់ញោមដងចម្រើនជាវិធានវត្តសូមញោមបានបុណ្យកុសលជាទីពឹងហើយសូមបានជាដូចធម្មតាវិញហើយបានសុខបានចម្រើនតទៅនៅជាម្លប់ដល់វត្តរបស់យើងនៅថ្ងៃអនាគតវែងឆ្ងាយសូមយកទាំងអស់នេះចែកបន់ចែកកុសលដល់គ្រប់គ្នាហើយតាមចិត្តដើម្បីបានស្គាល់ដូចតទៅ